ពួកនោះវានឹងចែកទៅអីវាពេលនេះអញថតតាំងពីឆ្នាំ84មកណាអាក្មេងចកក្រោយហ្នឹងអញថតតាំងវាអស់ហ្នឹងមិនទាន់មានកាមេរ៉ានោះហ្នឹងបងមឌីនាំនោះបងមឌីនាំឲ្យតិច 3-4,000 ដុល្លារណោះអាតិអាកាមេរ៉ានៅក៏អមេហើយ 4,000 ណាបងចេញមុនបងសែងសែងណាបងរៀងមើលចោលហ្នឹងវាអីចង់រត់ទេអឺរត់ទេអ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 ឺមួយថតទេទៅចាន់ចឹងថតទេកាមេរ៉ាមានយោអីវាអឺI'm sorry.